បាទឥឡូវនេះការប្រកួតចាប់ផ្ដើមកើតមកទៅចេញតែម្ដងបាទសម្រាប់អ្នកគ្រប់គ្រងនៅកីឡាឋានជាតិថ្ងៃនេះគឺច្រើនមែនតើហើយយើងក្រៅស្រុករបស់អ៊ីរ៉ាក់ឥឡូវនេះឱកាសមកជើងនេះប៉ះឈ្មោះខ្សែការពារអាយ៉ាដួលលោកញ៉ាកដាលមួយអត់តន្តណាឆ្ងាយបាល់លេងគៀកនឹងប្រអប់គ្រោះថ្នាក់របស់ក្រុមជម្រើសជាតិកម្ពុជាមកជើងនេះសេឡាអូហូយបញ្ជូនមកកីឡាករលេខ13ទប់មួយសិនឱកាសរបស់អ៊ីរ៉ាក់ធ្វើបានសម្រាប់ទេអាលីប៊ីគ្រោះថ្នាក់ទៀតហើយមិនមែននេះឥឡូវនេះជាប់ជើងអ៊ីរ៉ាក់តែអត់ទេតែបានពីខ្សែការពាររបស់ឆេមេកបោកមកជើងសេឡាសង្គ្រោះបាល់បានសាកម្ពុជាវិញម្ដងកម្ពុជាធ្វើបានសម្រាប់ទេកន្លែងនេះអូមកបញ្ជូនមកកណ្ដាលអ៊ឺហឺមកសោកស្ដាយមែនទែនឱកាសកន្លែងនេះទៅណាមិនទាន់ឆ្ងាយមកជើងមកអ្នកចាំទីសង្គ្រោះបាល់បានសម្ជាស្រ័យបើសិនមានបញ្ហាណាមួយកាត់ឡើងកំឡុងការផ្សាយផ្ទាល់តែក្រុមការងាររបស់យើងនឹងព្យាយាមសម្រួលជូនបាទឥឡូវទស្សនាឱកាសរបស់អ៊ីរ៉ាក់បន្តទៀតសិនលើកមកនេះអត់ទាន់យកចិត្តគ្នាប្រមាណដែរអស់ទៅផុតលើកបាល់អត់ទៅផុតទេបាទកីឡាករលេខ11បាទខ្សែបំរើរបស់គេបន្តលេងនៅប្រយុទ្ធខាងលើបាទចាប់ដៃគូតែប៉ិននៅតំបន់កណ្ដាលបាទកីឡាករដែលគ្រោះថ្នាក់ហ្នឹងគឺសិក្សាហើយបាទសិក្សាហើយមើលទៅជំនឿជាតិកម្ពុជាឥឡូវការរបស់អ៊ីរ៉ាក់លើកបាល់ចេញពីជ្រុងទៅក៏ប៉ុន្តែអត់អីទេបាទយើងបាល់ជាប់ជើងទៅហើយឱកាសរបស់កម្ពុជាបញ្ជូនចូលឱកាសបន្តទៀតសុទ្ធឬយ៉ាងណាខ្សែការពារអ៊ីរ៉ាក់ចូលទៅអត់ចុះឥឡូវនេះបាល់ជាប់ជើងអ៊ីរ៉ាក់តែទៅអត់ផុតមកជើងពីចម្ងាយបាល់ប៉ះដងខ្លួនកីឡាករកម្ពុជាបាទបានបាល់ទាត់បាល់តែមកក្បាលចូលអត់ទេប៉ះបង្គោលលើកដៃបាល់ផុតបាត់ទៅហើយល្អមែនទែនបាល់មាញ់មិញតែជៀបឡើងវិញបាទអ្នកដែលលើកចេញនោះកីឡាករលេខ13បាទសាហ្វាបានប៊ូយ៉ាននេះបាទតែតមកអូយបាទធ្លាក់មកកាកខ្សែការពារថាមីនីអាយ៉ាតែតមកក្បាលមកបាទរំលងទីទៀតលើកចេញបន្តទៀតតែតមកក្បាលមកបាទកន្លែងនេះបាទតែផាំងពីលេខ11បាទចេញឱកាសទៅមិនរួចជាប់ដៃអ្នកចាំទីកីឡាករកម្ពុជាបញ្ជូននៅស្លាឆ្វេងជាប់ជើងក្រុមអ៊ីរ៉ាក់បន្តអ៊ីរ៉ាក់កំពុងលេងមុខទីកម្ពុជាកាត់ចូលក្នុងបាទស្លាឆ្វេងខ្សែការពារលេខ6កីឡាករបាទបញ្ជូនចេញមកអូយបាទកែសុងសារាទៀតបាល់ឱកាសរបស់ក្រុមអ៊ីរ៉ាក់ទាត់មកជើងចាប់ចូលទៀតស្ដាយមែនទែនក្រុមជម្រើសជាតិកម្ពុជានេះទាត់ចេញល្អមែនទែនលើកកែសុងសារាទៀតបាល់មកដៃចេញបាទហើយឱកាសបាទលេខវលីចាញ់បាទគឺជាគីស្ថាន1ទៅនឹង2ឥឡូវឱកាសត្រង់នេះអីយ៉ាសាឡាចាប់បាល់ចង់ផ្លានតិចអត់ទាល់អត់មានទស្សនិកជនទស្សនាទៀតឥឡូវឱកាសរបស់អ៊ីរ៉ាក់វិញម្ដងអ៊ីរ៉ាក់កន្លែងនេះបញ្ជូនមកសិនបាទឱកាសកាត់ចូលតែមកក្បាលចេញពីសារ៉េតគ្រីយ៉ាបាទរូបភាពបាទយឺតយឺតមកហើយក៏មកជើងអាត់ណាទិកបិទជាប់កន្លែងនេះអាយ៉ាបាទបាល់អញ្ញាកណ្ដាលឲ្យបានមកកម្ពុជាទេបាល់នេះអូហ្សាយហើយបាទអូហ្សាយហើយវីសារ៉ូស៊ីបរ៉ូស៊ីបបោះកន្លែងនេះលើកមកលឿនពេកទេបាល់នេះលឿនពេកទៅហើយបាទលេខ17អូផតហើយបញ្ជូនមកបន្តទៀតយ៉ាងណាមិញគឺមានការព្យាយាមបិទបាទពីររូបពីក្រោយលើកបាល់ចូលទៅក្នុងតំបន់គ្រោះថ្នាក់តែក្បាលត្រង់នេះបាល់ចូលបាត់ទៅហើយមកតែតមកក្បាលជានេះរូបភាពយឺតបាទជាការលើកចេញពីខ្សែប្រយុទ្ធលេខ11បាទហើយក៏តែតមកក្បាលមកបាទបន្ថែមមកក្បាលនេះគឺអស់តែម្ដងលេខបាល់តែតបាទបាល់តែតនេះអាចផុតកន្លែងនេះឱកាសគ្រាប់ទី2ទៅរួចទេអត់ផុតកន្លែងនេះមកជើងបន្ថែមតែប៉ះជាមួយនឹងខ្សែកន្លែងលេខ4ឱកាសតែតមកក្បាលតែបាល់នេះគឺក្បាលទៅអត់ផុតទេបាទគួរសង្ឃុំភ័ក្របាល់នៅតំបន់កណ្ដាលទប់មួយការជិះថ្មីម្ដងទៀតទៅជាបន្តឱកាស90%បន្ថែមអត់ទេកន្លែងនេះទៅអត់រួចខ្សែការពាររបស់ក្រុមជម្រើសជាតិអ៊ីរ៉ាក់គ្រប់គ្រងបាល់បានបាទបញ្ជូនមកខាងលើកន្លែងនេះយើងទស្សនា90%គាត់មកជើងមកនេះអ្នកចាំទីគាត់ចូលដៃរបស់អ្នកចាំទីកន្លែងនេះថារ៉េកទៅអត់រួចទេមកប៉ះជាមួយកាលទាត់បាល់បាញ់មិញបាទបាល់ហ្វ្រីគីកបាទតែត្រូវបាទរបស់កៅសុកភេងបាញ់មិញទាត់មកជើងទៅបាល់អ្នកចាំទីអ៊ីរ៉ាក់ចាប់កន្លក់ចេញអូគួយសង្គមព្រៀងការរបស់អ៊ីរ៉ាក់បាទក្របមកលើកម្ពុជាសារជាថ្មីម្ដងទៀតបញ្ជូនមកកណ្ដាលតែកន្លែងនេះកាត់បាល់បាទទស្សនាការប្រកួតជាបន្តបាទបញ្ជូនចេញមកកន្លែងនេះលេខ6កាត់បាល់ឱកាសតែក្របទី2នៅតែខ្លីខ្លីបាទរូបភាពខ្លីខ្លីចេញពីអ៊ីប្រាហ៊ីមបាយេសកន្លែងនេះមកឲ្យកីឡាករលេខ6អាលីអាត់ណាន់មកហើយក៏តែតបាទសគ្រប់ប៉ះវាលើណាកន្លែងនេះមកឱកាសអត់ទេប្រងតែតម្ដងទៀតបាទកីឡាករក្នុងប្រអប់គ្រោះថ្នាក់របស់អ៊ីរ៉ាក់ឥឡូវនេះអស់ទៅអាលីអាត់ណាន់បញ្ជូនតែតទៅអត់ផុតទេកម្ពុជាបញ្ជូនបាល់មកបាទបឋមការផ្សាយផ្ទាល់គឺស្រាប៊ីអានឆើដើម្បីទទួលបានបាល់
មុខអ្នកចាំទីបាទទៅឲ្យកីឡាករសវណ្ណហើយក៏យ៉ាងណាមិញទៅអត់ផុតបាទសើវិសាលគឺគេបានបង្ហាញខ្លួនជាប់បាទ3ប្រកួតនេះក្រោមបាទបើឲ្យកីឡាករសៀងចន្ទាចន្ទាបញ្ជូនបន្តឲ្យរៀមច្បងគួយសកុមភៈគុមភៈកាលនេះគឺបលែងមកឲ្យត្រីចន្ទថាប៊ីនចន្ទថាប៊ីនបញ្ជូនទៅខាងលើបាទហើយក៏ឱកាសរបស់ក្រុមកម្ពុជាត្រង់កាលនេះអត់អុកសាយទេមក90ភេង90ភេងកំពុងតែសម្លឹងរកការចៃបាល់ឲ្យមើលក្រុមរបស់គេ90ភេងសុទ្ធតែម្ដងកន្លែងនេះកន្លែងនេះអត់ទេអូយបាទសោកស្ដាយមែនតើមួយសម្រាប់កម្ពុជាតាមពីក្រោយកន្លែងនេះប៉ះជើងរបស់ខ្សែការពារនេះទៀតហើយក៏ត្រូវប៉ះជាមួយជើងអ្នកចាំទីគឺហ៊ូមាំតារិកហ៊ូមាំតារិកកន្លែងនេះឱកាសមកជើងទៅបាល់មិនទាន់ទៅណាឆ្ងាយនៅឡើយហើយក៏គៀកនៅប្រអប់គ្រោះថ្នាក់ចូលកន្លែងនេះអត់ទេបាទគួយសកុមភៈក៏បញ្ជូនមកកដាលនេះឱកាសទៅអត់រួចទេបាទអេរ៉ាក់យកឱកាសគ្រប់គ្រងបាល់បានសារជាថ្មីបាទបញ្ជូនខ្លីៗមកលេខ11លេខ11កីឡាករហ៊ូមាំសារិកបាទឥឡូវនេះឌួលត្រង់កន្លែងនេះកីឡាករខ្សែការពារអាលីអាត់ណាន់អាលីអាត់ណាន់បាទរុគេកំពុងតែឈរសង់យកអេឡង់មកជើងពីចម្ងាយណែបាទសិនឡាថ្ងៃនេះយើងមិនចេះបាទរបស់បាល់កន្លែងនេះអត់អីទេបាទមីសក្លឹបទី3កាត់ឡើងអា2ដងហើយនឹងការអត់ដងបាទរបូតបាទពីដៃបាទអំបាញ់មិញនេះម្ដងឥឡូវនេះប៊ីសក្របទី3កាត់ឡើងបាទនេះប៊ីសទៅហើយបាទក្របទី3បាទបានសើវិសាលឃ្លៀចេញតាន់គឺសិតសឹងតាជាបាល់តែទាំងអស់បាទឥឡូវនេះទស្សនាឱកាសរបស់អ៊ីរ៉ាក់ឆ្លៀតទប់អត់ឲ្យបាល់ចេញទៅក្រៅទេឆេងមិញកាត់ចូលក្នុងឱកាសសារ៉ូស៊ីបសារ៉ូស៊ីបធ្វើបានល្អឥឡូវនេះឆក់បានបាល់ពីក្រុមអ៊ីរ៉ាក់រួចទេកាត់ចូលក្នុងអត់រួចទៀតបាទខ្សែការពារកម្ពុជាបាទផ្លូវការហើយបាទកម្ពុជារបស់យើង SEA Game 2023បាទស្ថិតនៅក្នុង Pool A ជាមួយម្ចាស់ទីអាហ្វ្រីកាកម្ពុជារបស់យើងនៅ Pool A ឱកាសរបស់អ៊ីរ៉ាក់មួយជើងចូលបាត់ទៀតទៅហើយបាទមកគ្រប់ពីចំងាយអូយបាទសុទ្ធនេះបាទកន្លែងនេះមកជើងស្ដាំបាទអូយនេះ90សិលាគាត់ឈរមើលតែម្ដងបាទលេខ14បាទជាអ្នកសុទ្ធបាទកីឡាករអាំបន្តបាទទៅមុខបន្តទៀតឥឡូវនេះគ្រប់គ្រងបាល់ពីអ៊ីរ៉ាក់មកជើងគ្រប់ចូលទៀតអត់ទេខ្សែការពារមកជើងនេះបាទជាមួយខ្សែការពាររបស់កម្ពុជាឥឡូវទស្សនារូបភាពកន្លែងដែរលេខ8បាទកីឡាករបាទបាយេសបាទបាយេសក៏បញ្ជូនមកហ្វារ៉ាយទាត់មកជើងទៅ7ដងហើយលើកនេះបាទតែមកក្បាលចូលបន្តទៀតទៅហើយគ្រប់ចាញ់ហើយក៏នៅតែលើកទឹកចិត្តចាញ់ហើយនៅតែសរសើរទេប៉ុន្តែយើងដឹងពីកម្រិតនៃណាអូហូយប៉ះគ្នាត្រង់កន្លែងនេះអត់អីទេបាល់ចំណេញបាទក្រោកឡើងលេងលឿនគ្រាប់ទី5អត់ទេបាទគ្រាប់ទី5អត់ទេឥឡូវនេះអស់មួយសិនព្យាយាមរកឱកាសគ្រាប់ទី5មួយសាបាល់តាត់ទៅណាបាទបាទយើងឃើញហើយបាទអឺរ៉ុបអាមេរិកប៉ុន្តែអ៊ីរ៉ាក់ប៉ះក្រុមនៅអឺរ៉ុបប៉ះក្រុមនៅអឺតំបន់ផ្សេងទៀតក៏លទ្ធផលក៏ពិបាកដូចគ្នាអញ្ចឹងដែរបាទជ្រុងលើដំបងរបស់កម្ពុជាកាត់ចូលឱកាសអត់ទេបាទបាល់ផងដែរឥឡូវនេះលើកមកហើយតែមកក្បាលអត់បានសម្រេចនេះបាទមកជើងមកហើយក៏តែពី90ភេងតែអត់រកបន្ថែមមកជើងនេះអេបាទផ្លាតដួលអ្នកចាំគាត់នៅលេខ1បាទទស្សនាការប្រកួតជាបន្តទៀតសិនកាត់បាល់ចូលពីក្រុមជម្រើសជាតិអ៊ីរ៉ាក់កីឡាករលេខ11ទៅអត់រួចទេវានៅតែមានអ៊ីរ៉ាក់កន្លែងនេះអុកសាយបាទកីឡាករលេខ18គនត្រូមិនថាតែទស្សនាបាននៅផ្ទាល់ក្នុងកីឡាឋានជាតិកញ្ចក់ទូទាស់និងបណ្ដាញសង្គមរបស់បាទសហព័ន្ធកីឡាបាល់ទាត់កម្ពុជាតំបន់កណ្ដាលបាទអ្នកចាំទី90សាលាឡើងមកខាងលើកន្លែងជាប់ជើងរបស់ប្រធានក្រុមសើវិសាសាលបាទអត់ទៅណាផុតទៀតទេលោកកញ្ញាកណ្ដា